មែនតើលេខគេលក់គីឡូដែរមកកងតែដងគេលក់មិនដែរនេះមិញឡើងស្ងាត់ហើយស្មានអីអ៊ំ ងាត់មនុស្សអាប៉ៅ ចិត្តអស់ហើយចិត្តអស់ហើយអ៊ំណា តែញទៅឆាប់ឲ្យអស់រំដង ឆ្អែតបាត់ហើយមកថយមែនមិញ1500អានេះគេអានងឯងតឡាចអានង ចិត្តហើយ បោះទៅអាមេរិកបានអីអ៊ំចេកស្លាប់មុខស្ងោមានចេកមានអីអានេះចេកកមួនបងប្អូនយើងចង់មកញ៉ាំអីអាចលក់ហងៃអ៊ំហ៎លក់រងៃមានថ្ងៃសម្រាប់ណាគេលងថ្ងៃណាចង់ទៅសាឡូតទៅអីចឹងណាយេងៀតត្រីអីណែអូណាហាត្រីសាច់បន្លែត្រីសាច់បន្លែសិបបន្លែត្រីសាច់ធម្មជាតិបងប្អូនណាមានអឺបោះឲ្យស្រាប់ហ៎បោះឲ្យស្រាប់ហ៎ បោះហើយ បោះឲ្យស្រាប់បងប្អូនអូកៅឈូកអូណា អានេះចុះ អានេះចុះ អានេះមើមឈូក អូមើមឈូកអូមែនមើមឈូកបងប្អូនមើមឈូកមើមឈូកមានទទួលភ្នំអាសិលរបស់ធម្មជាតិហ្នឹងអានេះស្អីគេគេហៅទឹកជក់អណ្ដើកហ៎ ចង់ដើរ បាទទឹកជក់អណ្ដើកជក់អីបងប្អូនអូច្រើននេះអូងណាបងប្អូនខ្ចៅស្ទឹងខ្ចៅដូងខ្ចៅដូងគេលក់មិនដែរនេះមិញ1គីឡូ6000ណាអានេះមិនមែនខ្ចៅក្អីបងប្អូនខ្ចៅដូងណាលៀសណែល្អល្អមែនតើលៀសគេលក់គីឡូដែរ1គីឡូមែន1គីឡូ6000ដូចគ្នាអូហើយស្មានណាទៅវិញណាមិញហើយដល់ម៉ោង11ណាបាទអរគុណច្រើនណាស់អរគុណច្រើនតើអូនណាដាក់ចូលបន្តិចបន្តិចកលីង អត់ទេ អូបុកល្ងហ៎បុកល្ងអ្នកមិញលក់សឹកគ្រឿងបុកអញ្ចឹងលក់លក់រាល់ថ្ងៃលក់មិញហ៎មកកំប៉ុងប៉ុន្មានពួកនេះ10000រៀលបងប្អូនយើងមានផ្ញើតាមខេត្តតាមអីអត់ ញ៉ាខ្លះអីខ្លះ ផ្ញើខ្លះអានេះ5000 ចា បុកប្រហុក សា អានេះបងប្អូនយើងទៅផ្លូវសាឡូតអីអាចដាក់តាមគូតឡានដាក់តាមឡានបានណារបស់ក្រៀមក្រោះចុចតាមផ្លូវហេអរគុណច្រើនខ្ញុំអរគុណច្រើនបានសំឡូត អានេះលក់មិនចាចា 7000តែមានទៅនេះ អើគេលក់រាប់រាប់រាប់ក្បាលយកបណ្ដោយហ៎ក្តាមហ្នឹងអូតំណងហ៎យកទៅដាក់ទឹកតកយកដាក់ក្លាសេទឹកល្ងាចក៏បានដែរ រូបមានតូចមានធំ7000 5000 ខ្ញុំ2000 5000ទៅអាធំ មានតូចមានធំ លាយគ្នាដល់5000ជើងមួយក្តាមអា ឈ្មោះទេ ក្តាមមួយអីជើងហ្មង ចា ជើងហ្មងក្តាមមួយអី អត់ដឹងផង អត់ដឹងទេ រាប់ផង ជើង5ជើង6 មើលសិន មើលក្តាមជើងហ្មងយ៉ាត់បាត់ជើងគេអូជើងជើង មាន5 អូជើង5 ក្តាម5ជើង5អូខេបងប្អូន ហើយចឹងបើបានរឹបជើងក្តាបផង ជើងក្តាមបាទក្តាម5ជើងក្តាមមាន5ដូចគ្នាណែបងប្អូនបាទមួយជំហានវាមានជើង4មួយជំហាន4មួយជំហាន4តាគៀប2បាទតាគៀប2អញ្ចឹងវា10ជើង8ហ្នឹងហើយលើកដល់ម៉ោងប៉ុន្មានបង ចា លើកដល់ម៉ោងប៉ុន្មាន កាលទៅអស់ពីព្រឹកទៅក្នុងកាលម៉ោង10 10ដែរហ្នឹង អត់ទៀងបងណា ចា តែនេះឆ្ងាញ់ណាស់ ចាណា មានលក់ជីថែមអត់នេះបើមានជីថែមទេកាន់តែល្អនេះ មាន ដាក់ជីដាក់ទៅក្លាសេទៅបានអរគុណច្រើនណាស់បងធ្វើខ្លួនឯងធ្វើខ្លួនឯងមែន ទៅខ្លួនឯង អូខេល្អកាន់តែពិសេសមានញីមានឈ្មោះអរគុណច្រើនបងអរគុណច្រើនដល់ម៉ោងរើរៀបលាងចានលាងឆ្នាំងបដាបដាហើយតែណាបងអូបែក